Group đánh bóng lực đồn ôn tức nê chủ bóng bóng tổ chấp đam hồ mẹ đồn bóng không dùng ông bóng prăng sai Group
ែពិសីពីវាលឿសរសេរទៅមុខมันអាចប្រូទេថ្លៃចាប់រូបចាំមកនឹងចរណៃធ្លាប់សាងស្លែនឹងគ្នាតែវាលាទៅមុខវ័យវ័យត្រូវជាប់มันអាចដូចដើមគ្រប់អនុសាវរីយ៍រសតាមខ្យល់ដូចទឹកសន្សើមមុនជាអ្នកបាញ់ចប់ទីដំបូងជាអ្នកផ្ដើមដូចស្នេហាត្រូវរស់នេះសូនព្រោះអូនស្មត់ពីសន្យាអូនថាអូនស្មោះអូនស្មោះចំទូស្រឡាញ់គ្នាគ្រាដំបូងគេសន្យាសបាយសបត់ពីដែលគេអស់ចិត្តទុកឲ្យយើងនៅកំសត់ទុកឲ្យខំប្រឹងប្រែងអំណត់ចុងក្រោយបានត្រឹមជើងសារអូនថា